ហ្នឹងណាចូលមកបើកលុយខ្លួនឯងទៅព្រោះអីខ្ញុំរវល់និយាយជាមួយនឹងដៃគូសហការការងាររបស់ខ្ញុំមួយផ្លែត ជុំមេបើកលុយខ្លួនឯង មើលបើកលុយខ្លួនឯងទៀតនេះតែការវាមិនចេះតែមាននេះហេអាម៉ានមើលបើកលុយខ្លួនឯងឲ្យគួយយកមែនណា អើយអាពាក់ខាញប៉ុន្មានយកប៉ុណ្ណឹងណា អានេះតំណើបនេះមិនចេះតែមានឱកាសនេះយកច្រើនច្រើននោះ អើយអញចង់បានគេទេអើយ ចំហៀបបងឯងចង់បើកលុយលើសមែនហ្នឹងចាត់តែមេដឹងមេប្រឈប់ចោល ណែមិនចេះដឹងអញអញចង់បើកបានបើអញ ស្អីណាច់ចូលមកបើកលុយមកហើយនៅឈរមើលអីទៀត ចាមេនេះមេលុយ200ខ្ញុំបានលុយហើយហីណងលុយបាក់លុយមេច្រើនច្រើនណាស់តន់មកឱកាសណងបាក់លុយបានមែនណា អញបើក200 អឺមនេះល្ងងជួយយើ អើយឲ្យវាស្គូតស្គូតតែវាយើងបើច្រើនច្រើនណានេះមេខ្ញុំបើកប្រាក់ខែខ្ញុំហើយ200ឡាញ៉ាំបានហើយមើលប្រាក់ខែអញអញលួចបើកមកកណោហើយណាលួចបើកច្រើនច្រើនណាវិញមេជួយទូរស័ព្ទអត់ដឹងអីទេ អត់ទេអញអត់ធ្វើចឹងទេ ហើយអានេះងងខ្លាំងធ្វើការគេមួយជីវិតទៀតក៏មិនមានដែរ អ្នកទាំងអស់គ្នាបើកលុយហើយអស់នៅព្រោះអីមុនហ្នឹងមេរវល់តែមើលទូរស័ព្ទ បាក់ហើយអស់ហើយមេចឹងខ្ញុំទៅហើយមេ ចុងហើយណងមិនអនឯងអត់ទៅចឹងមេបើកលុយអស់ហើយអស់តា ចាម៉ែខ្ញុំមានរឿងចង់ប្រាប់ម៉ែឯងតិចហ្នឹងណា ហឹមមានរឿងអីគេវិញអូន មុនហ្នឹងណាពួកហ្នឹងលួចបើកលុយលើសម៉ែ រឿងហ្នឹងណាមេដឹងច្បាស់មាំណាព្រោះអីណាមេគ្រាន់តែចង់សាកចិត្តពួកគាត់ទេចង់ដឹងថាណាគេខ្លះណាដែលយកលុយមេលើសព្រោះអីណាមួយរយៈហ្នឹងនៅហាងយើងគឺបាត់លុយច្រើនខ្លាំងមែនតើហ្មងឥឡូវហ្នឹងណាមេបានដឹងហើយមានតែអូនឯងណាហើយនឹងម៉ើនទេដែលស្មោះត្រង់មួយមេអត់យកលុយលើសហ៎ ចាម៉ែខ្ញុំមិនអាចធ្វើអាក្រក់ចឹងបានទេខ្ញុំមានការងាររហងៃក៏ដោយសារម៉ែដែរ ហ្នឹងហើយអូនអូនឯងចេះគិតអញ្ចឹងគឺល្អហើយឥឡូវហ្នឹងអូនឯងជួយទៅហៅពួកគាត់ឲ្យមកវិញមកព្រោះអីមេត្រូវការមានរឿងដោះស្រាយជាមួយពួកគាត់ ចាម៉ែចាខ្ញុំទៅហាមឲ្យ ហេម៉ែបើកបានមែនណា អញបើកបាន400ចុះហើយបើកបានប៉ុន្មានណា អញបើកបាន500ចាំម៉ែបើកបានមែនណា អញបើកបាន200អាចចេះយកលើសដូចពួកអញទេ ហើយអញថានេះល្ងងល្ងងមែនណាហើយស្មានតែចេះមានឱកាសចឹងអី មែនតាអានេះល្ងង អូអញអត់យកលុយមេលើសអញងងដែរ អីអាយអត់ដឹងថាខ្លួនឯងល្ងងទេអី ហើយវាទៅដឹងខ្យល់ស្អីវាបើវាដឹងវាយល់លើសដូចយើងអី ចាំមើលពីអ្នកឯងនឹងមេដឹងនឹងងាប់ហើយ ហើយដឹងស្អីបើមិនដឹងដឹងតាំងកន្លែងបើកលុយណានិចឡូវមកឲ្យស្អាតមែនពីមុនណាមកឯងមុនធំធំណា អូនេះអញប្រើលទ្ធផល T-Cute នេះអញទំប្រើបានមួយអាទិត្យទេអស់មុនរលីងហ្មងហើយដឹងហើយថាមកអញពីមុនណាមកសិតមុនកប់ហើយមុនធំធំហ่ะហើយលេបតែមួយអាទិត្យទេបាត់ហ្មង ជុំមកទឹកបាត់លុយមែនឡូវមកអញផងឡើងមុនតិចតិចទៀតនេះបើចង់ទិញទិញតាមណា អូបាទអញចង់ទិញអញឆាតទៅផាច់យទូទៅ ពួកឯងម៉ែមានការនិយាយមួយពួកឯងតិច ជុំមេហើយគេតិចមេហៅទៅយកលុយលើកទឹកចិត្តទៅវិញ អឺពួកអញហើយមេដឹងហើយពួកអញ ចុះមករានមាត់ហែងចង្រៃមែនហ่ะ មែនតាអានេះអត់តែប្រយោជន៍មែនមកតែចង្រៃមែន បានហើយបានហើយទៅជួបម៉ែឲ្យលឿនណា